យើងទុកក៏វាស្អុយទៅក៏វាខាតទុំជ្រុះទៅវាខាតហើយបើលក់ទៅក៏គ្មានពីណាគេទិញដែរបងប្អូនស្វាយអាឡូវថោកនឹងងំតែខ្ញុំក៏មិនដែលលក់ដែរបងប្អូនស្វាយ4 10ដើមគ្រាន់តែទុកហូបចែកដល់បងប្អូនហូបចឹងទៅបាទសួស្តីអ្នកទាំងអស់គ្នាបាទថ្ងៃនេះជួបខ្ញុំទៀតដែរបងប្អូនបាទហើយថ្ងៃនេះនឹងចូលមកបេះស្វាយទៀតហើយវីដេអូមុនខ្ញុំឲ្យបងប្អូនឃើញហើយបាទមកបេះស្វាយក្នុងចការក្រោយផ្ទះខ្ញុំហ្នឹងបងប្អូនអត់ឆ្ងាយទេបាទចការខ្ញុំហ្នឹងហើយហើយឡងថ្ងៃនេះនឹងនាំប្រពន្ធហើយនឹងកូនមកបេះទៀតហើយបងប្អូនឃើញហើយនេះបាទស្វាយផ្លែទុំពេញដើមបងប្អូននោះធ្លាក់ស្អុយបាទក្រោមដើមហ្នឹងយប់ឡើងគូមកស៊ីមិនត្រឹមតែស៊ីស្វាយនេះបងប្អូនស៊ីអាដំណាំនៅក្បែរនឹងទៀតហើយមើលស្វាយខ្ញុំខ្ពស់បងប្អូនមិនខ្ទាបទេស្វាយនេះខ្ញុំដាំយូរហើយបងប្អូននឹងប្រហែលឆ្នាំហើយដើមវាធំមកហើយឡើងចាស់ក្រឹកចាស់គ្រីងហើយខ្ញុំបាទពងតែដាក់តងរងនឹងបេះហើយបាទម្រាមបាន1 2នឹងបងប្អូនអើយរយកងើយឡើងចង់ធ្លាក់ទេតាណាខ្ទាបទៀតអាណាខ្ពស់នឹងតទៅឡើងតែគ្រាន់តែយើងងើយយ៉ាងវារៀងរួយកតិចតែបេះបន្ទុំហូបទៅបងប្អូនអើយបាទបើយើងទុកក៏វាស្អុយទៅក៏វាខាតទុំជ្រុះទៅវាខាតហើយបើលក់ទៅក៏គ្មានពីណាគេទិញដែរបងប្អូនស្វាយអាឡូវថោកនឹងងំតែខ្ញុំក៏មិនដែលលក់ដែរបងប្អូនស្វាយ4 10ដើមគ្រាន់តែទុកហូបចែកដល់បងប្អូនហូបចឹងទៅមានអ្នកស្រុកអ្នកភូមិយើងគាត់ចង់ហូបទៅគាត់មកសុំមួយថង់ពីរថង់មិនថង់ធំទេបងប្អូនបាទថង់3 4គីឡូអីហ្នឹងបាទមិនច្រើនទេហើយនេះកូនខ្ញុំក្មួយខ្ញុំហើយប្រពន្ធខ្ញុំហើយនេះបេះបានមកធុងពេត្រូថ្ងៃនេះថ្ងៃអាទិត្យបាទសម្រាប់ពីការងារហើយចឹងក៏ឆ្លៀតពេលនឹងមកបេះស្វាយបាទបងប្អូនអើយថ្ងៃអាទិត្យខ្លះនឹងអត់បានទំនីទេរវល់លិចរវល់ខាត់បួងជើងងាយយប់បាទអត់មានបានធ្វើអីលីងមួយថ្ងៃហ្នឹងអត់ប្រយោជន៍ទៅទីចឹងឲ្យបានចេះតែឆ្លៀតបេះគ្រាន់តែបន្ទុំហូបកុំឲ្យវាជ្រុះស្អុយក្រោមដើមនឹងពេកបងប្អូនជ្រុះស្អុយទៅក៏វាខាតដែរបើយើងបេះបន្ទុំហូបទៅគ្រាន់តែយើងបានហូបជារៀងរាល់ថ្ងៃចឹងទៅបងប្អូនខ្ញុំក៏ចូលចិត្តស្វាយដែរពេលតែមកវិធ្វើការចឹងអស់កម្លាំងពេកដាក់1 2ទៅបាទសូមអរគុណច្រើនដល់បងប្អូនដែលបានចូលទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់បាទហើយសូមអរគុណបាទសូមជម្រាបលា។